thứ bài nào khá dễ chẳng hạn một cuốn nhưng chẳng mất đại cấp bài bóng á thì là bài bóng gì bà bóng chẳng chui chai tùm nua bằng tích mơ mơ à lời nâng ở bên mình nhắc chung bây giờ là vậy tư hai tha khi ẩm na cầm phui chẳng bay ai kể đặt lại bị khí còn nâng thì muối thì vì có thằng khâm tham bóng ôn ai chui chai bán nó cứ thả ta miền ta ta phù loạt nâng ai chơi ấy bán phù phù miền là các cái thao phù loạt thường cao tê xong cái đấy ta cá hợt cá hợt cá hợt đúng không អមមិញខ្ញុំពន្យល់អ្វីទៅហៅថាអំណាចកម្ពុជាទាំងបីឯករាជ្យស្របតាមរដ្ឋធម្មនុញ្ញមាត្រា51ដែលជារបស់ចុងក្រោយណានៅក្នុងមាត្រា51ហ្នឹងគឺគេពន្យល់អំពីអំណាចកម្ពុជាទាំងបីហ្នឹងត្រូវតែឯករាជ្យដាច់ដោយឡែកពីគ្នាហើយអញ្ចឹងឯករាជ្យដាច់ដោយឡែកពីគ្នាមានន័យដូចនេះឥឡូវគឺបានពន្យល់ហើយឯករាជ្យទី1គឺធ្វើតាមអាជីពធ្វើតាមវិជ្ជាជីវៈអាហ្នឹងហៅថាឯករាជ្យហើយហើយឯករាជ្យទី2ហ្នឹងគឺត្រូវតែធ្វើឲ្យខ្លួនឯងហ្នឹងបានន័យថាគ្មានអំណាចណាមួយក្នុងចំណោមអំណាចទាំង3ហ្នឹងគឺត្រួតក្បាលត្រួតត្រាដោយផ្ទាល់ឬក៏ប្រយោលទៅអំណាចដទៃទេអាហ្នឹងហៅថាឯករាជ្យហើយនឹងទី3គឺមិនមានអំណាចណាមួយដែលអត់មានតម្លាភាពកណនីយភាពនឹងអាភិរកទេអញ្ចឹងត្រូវមានទាំងអស់ណាបាទឥឡូវសូមក្រាបចម្រៀងផងស្វាយសនួរផងណាតតិហិងបដិខាននៅចិត្តព្រៃសំងំលាក់ខ្លួនតែគុំគួនវៃព្រោហាតាត់មើលស្បែកខ្លួនរែអាំងចាដល់ទុំទុំណាតាមលាប់មិនណារើសខ្ញុំពិតជាតែនកំសត់ពីបាត់អំណត់នាំឲ្យសេដ្ឋកិច្ចអន្តរាយជាប់អស់មកyou
់ខ្មែរគ្រងគេមកបំផ្លាញខ្មែរត្រូវវត្តមានជួយរក្សាពីបាប់កើហួយចិត្តពេញសញ្ញាเธอพาจรวงมาตบตบទើបតែសាកសំលេងទេនៅកន្លែងហាស្រ័យមិនដល់រួចប៉ុន្តែសូមបងប្អូនស្ដាប់ចម្រៀងនេះដើម្បីជាការដាស់ស្ដែងស្មារតីจงเป็นครูนา
រួចមករួចណាឥឡូវអ្នកចម្រៀងបានបង្ហាញហើយថាសំឡេងគាត់ស្ໄសរួចពួកចម្រៀងសំឡេងនេះគឺអ្នកចម្រៀងជួយគេចេះទៅវាអ្នកដែលចម្រៀងដើមអ្នកចម្រៀងដើមឈ្មោះដូចជាលោកយាយនឹងបងអត់ទៅបានស្គាល់ឈ្មោះគាត់ទេយូរយូរលឺសូរគាត់ជាងម្ដងដូចលោកយាយអីគេម៉ាឡៃហ៎អីគេម៉ាឡៃណាយ៉ាងនេះហ៎លោកយាយអីគេចេះម៉ាឡៃអត់នេះមើលក្នុងបងនិពន្ធនោះវាឃើញហីបងដាក់ឈ្មោះគាត់តើបងប្អូនគឺនិពន្ធខ្ញុំនិពន្ធចម្រៀងទាំងពីរបទនេះមួយឧទ្ទិសទៅដល់ចម្រៀងដែលបងសំចម្រិតជាងខាងដើមគឺឧទ្ទិសទៅដល់ឲ្យញើឈាមទៅភ្នែកឆ្អឹងខ្មែរដែលបានបង្ហូរដើម្បីបង្កើតដំណោះស្រាយតែបែរជាជាខ្មែរ33ឆ្នាំឈួនម៉ាឡៃលោកយាយឈួនម៉ាឡៃ
ហើយអញ្ចឹងបងសំចំណុចបានជាងនោះគឺពូយើងព្រៀងបណ្ណៃសំលេងហើយមើលទៅសំលេងអាចស្រែកបានហើយតែគាត់នៅកន្លែងខុសកន្លែងនឹងកន្លែងស្រែកនឹងស្រែកអត់ទៅរោទៅភ្លេងតន់ក៏ប៉ុន្តែខ្ញុំនឹងកែនៅចំណែកខ្លះហើយចម្រៀងដែលខ្ញុំនិពន្ធនឹងដោយសារតែបងអូនស្រីដែលមានដាធម្មជាតិនឹងគាត់ថាតស៊ូក៏ស្លាប់មិនតស៊ូក៏ស្លាប់ដែរប៉ុន្តែគាត់សម្រេចចិត្តតស៊ូអញ្ចឹងបងអូនដោយសារតែចម្រៀងដែលខ្ញុំនិពន្ធនឹងគឺខ្ញុំនិពន្ធម្សិលមួយថ្ងៃទេខ្ញុំនិពន្ធម្សិលមួយថ្ងៃនឹងដើម្បីជាកម្លាំងចិត្តទៅឲ្យបងប្អូនឯកឧត្តមទីការពារធនធានធម្មជាតិដីផងអញ្ចឹងចម្រៀងនេះខ្ញុំនឹងផ្លាស់ប្ដូរនៅខ្ញុំតាមមួយចំនួនដើម្បីលើកតម្កើងអំពីសមុទ្របឹងបួរទន្លេព្រៃរ៉ែខ្ញុំនឹងដាក់ឈ្មោះនៅតំបន់ទាំងអស់នោះដាក់ចូលក្នុងចម្រៀងនេះអញ្ចឹងបន្តពីកែឲ្យបងប្អូននឹងបានស្ដាប់ចម្រៀងនេះយ៉ាងឆ្ងាញ់ពិសាដើម្បីលើកកម្លាំងចិត្តខ្លួនឯងដាស់សតិខ្លួនឯងកុំឲ្យបោះបង់ជាតិមាតុភូមិចោលកុំឲ្យបោះបង់ធនធានធម្មជាតិខ្លួនឯងចោលតោះសភាឥឡូវដល់ចំណាយហើយសូមជឿនសភាស្វែងមុនបោះចោលសូមបញ្ជាក់ពាក្យជន់នឹងឥឡូវអត់ឲ្យបងប្អូនទេសភាទៀតទេពោផ្លាក្រហមច្រើនពេកអញ្ចឹងខ្ញុំសូមបញ្ជាក់ថាអំណាចកំពូលទាំង3ឯករាជ្យចែកដាច់ចេញពីគ្នាមជ្ឈបាយដ៏សំខាន់ទី1នោះគឺការធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺអនុវត្តទាំងស្រុងចាព្រោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺធានាដល់ឯករាជ្យធានាដល់អព្យាក្រឹតភាពខ្មែរធានាដល់រដ្ឋធម្មនុញ្ញជារដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យចឹងហ្នឹងសំខាន់មួយហើយខ្ញុំសូមភ្ជាប់បន្តតែម្ដងថាចុះយើងធ្វើអីបើដឹងថាគោលការណ៍ដែលអាចធានាដល់ការបង្កើតឲ្យអំណាចកម្ពុជាទាំង3ឯករាជ្យតែតនកិច្ចព្រមព្រៀងគឺពួកយើងត្រូវធ្វើ3សកម្មភាពធំធំដែលសកម្មភាពទី1ហៅថាការអប់រំការផ្សព្វផ្សាយបណ្ដោះបណ្ដាលពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទី2គឺសកម្មភាពនៃការចូលរួមចែករំលែកតាមដែលអាចធ្វើទៅបានដែលការចែករំលែកនោះតាមក្របរូបភាពធ្វើដោយសន្តិវិធីធ្វើដោយនីតិវិធីដោយចម្រៀងមុនបាញ់មិននេះគឺជាមធ្យោបាយមួយនៃការចែករំលែកហើយការចែករំលែកធ្វើទៅតាមការជួបផ្ទាល់ធ្វើតាមវីដេអូនេះដែរហើយនឹងទី3គឺពាក់ព័ន្ធជាមួយនឹងការតស៊ូមតិនឹងការបញ្ចុះបញ្ចូលស្ថានទូតទាំងនៅស្រុកខ្មែរនិងស្ថានទូតថ្នាក់តំបន់ហើយស្ថានទូតថ្នាក់តំបន់ថ្ងៃនេះគឺបងប្អូនក្រុមស្ត្រីបានទៅពីស្រុកខ្មែររួមទាំងបងសឿបសាទនៅថៃស្រាប់គឺបានចាប់ផ្ដើម
ឈានជើងទៅស្ថានទូតថ្នាក់តំបន់អញ្ចឹងនេះគឺជាដំណើរការមួយល្អដូចកាលការទៅស្ថានទូតកាលពី3ឆ្នាំមុនអញ្ចឹងគឺឲ្យតែមានអ្នកក្លាហានចាប់ដើមចេញទៅលើកទី1នោះនឹងចាប់ដើមមានលើកទី2លើកទី3រហ័សត្រូវតែធ្វើឲ្យវាវិលអញ្ចឹងខ្ញុំសូមបញ្ជាក់ថានេះគឺជាយុទ្ធសាស្ត្រហើយនឹងគឺជាសកម្មភាព3នៅខាងក្រោមដែលអាចធ្វើឲ្យអំណាចកម្ពុជាទាំង3ឯករាជ្យទី2ដែលអាចធ្វើឲ្យអំណាចកម្ពុជាទាំង3ឯករាជ្យចែកដាច់ចេញពីគ្នាគឺលុះត្រាណាតែការពាររដ្ឋធម្មនុញ្ញកុំឲ្យកែប្រែឲ្យខុសឲ្យប្រះចាកពីគោលការណ៍នៃការបង្កើតរដ្ឋធម្មនុញ្ញព្រោះបើកែរដ្ឋធម្មនុញ្ញហើយគឺអំណាចកម្ពុជាទាំង3គឺនឹងលែងអាចអនុវត្តឬក៏លែងមានមុខងារនៅក្នុងប្រទេសប្រជាធិបតេយ្យហើយកែរហូតដល់ខុសអំពីគោលការណ៍ឬក៏រូបមន្តនោះវានឹងទៅជាការដឹកនាំតាមបែបកុម្មុយនីសតាមបែបឯកការនិងសក្តិភូមិមនុស្សខ្មែរហើយការពាររដ្ឋធម្មនុញ្ញខ្មែរខ្ញុំគិតថាមានសកម្មភាព2ដែលយើងអាចចូលរួមបានទី1គឺយើងត្រូវរៀនរដ្ឋធម្មនុញ្ញឲ្យចេះទាំងបញ្ជីសំណួរដើម្បីយើងបានជួយផ្សព្វផ្សាយសំណួរហ្នឹងតាមអនឡាញទៅដល់គាត់ធ្វើឲ្យរដ្ឋសភាប្រតិសភាបានដឹងថាណែពលរដ្ឋកំពុងតែជជែកពីបញ្ហាឬក៏មុខងាររបស់ខ្លួនវាជាការដាក់សញ្ញាដោយតែទៅដល់មន្ត្រីស្នេហាជាតិអញ្ចឹងថាអ្នកមិនបានឯកាទេគឺមានពលរដ្ឋអង្គុយរៀនទូនទីកតាបកិច្ចខ້ອຍគង់តែប្រើនឹងគឺប្រើឲ្យជួយជាប្រយោជន៍ជាតិដូចគ្នានឹងស្ថាប័ននីតិប្រតិបត្តិនិងអំណាចតុលាការឡើយដោយអំណាចតុលាការអញ្ចឹងសម្រាប់សប្តាហ៍នេះគឺពួកខ្ញុំនឹងបដោតទៅលើការសិក្សាអំពីរបៀបនៃការប្តឹងទៅតុលាការបែបណាដែលយើងអាចធ្វើជាម្ចាស់ហើយទទួលបានយុត្តិធម៌គុណនៃគំនិតរបស់បងប្អូនវិញបងលូនបានចេញមកដល់ហើយនោះម៉ោង6ជាងម៉ោងនៅសុខមាម៉ោងនៅបរាំងវាត្រូវម៉ោង11ជាងនៅខ្មែរឥឡូវមានប៉ុណ្ណឹងបងអូនសុភាពួកយើងគិតថាអាចសម្រាប់ប៉ុណ្្នឹងសិនបងគឺនិយាយអត់កើតទេវាងាយក៏ពិបាកដោយសារតែខ្ញុំអាឡែកស៊ីនឹងក្លិនប្រេងក្រឡាអញ្ចឹងទៅបីខ្ញុំប្រឹងនិយាយប្រឹងអស់ហើយអស់កន្លះម៉ោងជាងហើយបើតែវានៅតែមិនធ្វើឲ្យខ្ញុំធូរសោះណាអញ្ចឹងសូមឲ្យសុភាជួយធ្វើបច្ចុប្បន្នភាពឲ្យបញ្ចប់តែម្ដងអឺចឹងខ្ញុំគិតថាមានប្រពន្ធហ្នឹងថ្ងៃនេះហើយជាបច្ចុប្បន្នភាពសូមអញ្ជើញបងប្អូនបានចូលរួមជួយយល់អំពីអំណាចតុលាការដោយថ្ងៃទី10កក្កដាពួកខ្ញុំនឹងទៅដល់សៀមរាបចូលរួមតាមដានសវនកម្មដែលបងស្រែបងហ៊ីងគាត់នឹងឡើងនៅថ្ងៃ10ហ្នឹងនៅតុលាការដំបូងខេត្តសៀមរាបហើយបងប្អូនអាចអញ្ជើញមកចូលរួមមកដើម្បីបានមកស្ដាប់ហើយបើគេមិនអាចឲ្យយើងចូលក្នុងស្ដាប់ផ្ទាល់ក៏យើងនៅខាងមុខដើម្បីចាំតាមដាននៅបច្ចុប្បន្នភាពនានាទី2គឺករណីបងហ៊ីងបងស្រែដល់ដែរហ្នឹងគាត់នឹងត្រូវឡើងមកដល់តុលាការកំពូលនៅក្រុងភ្នំពេញគឺចំថ្ងៃ15កក្កដាក៏អញ្ជើញបងប្អូនមកចូលរួមដែរ
ដើម្បីបានតាមដានចលនាការនេះអញ្ចឹងមានប្រព័ន្ធនឹងជាការបញ្ជាក់ពិសេសសម្រាប់ខែកក្ដាជាពិសេសបងប្អូនទាំងឡាយដែលចង់រៀនអំពីប្រព័ន្ធតុលាការចង់រៀនពីរបៀបនៃការប្តឹងណាហើយសម្រាប់កំពង់សោមគឺពួកយើងនឹងជួបគ្នាវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងថ្ងៃ18ថ្ងៃ19ខែកក្កដាឆ្នាំ2024ហើយនឹងមានខាងសៀមរាបឧត្តរមានជ័យនិងបន្ទាយមានជ័យពួកខ្ញុំនឹងបញ្ជាក់មួយទៀតក្រោយលុះត្រាណាតែខាងខេត្តទាំង3នេះបញ្ជាក់មកពួកខ្ញុំម្ដងទៀតទៅពួកខ្ញុំប្រកាសឲ្យបងប្អូនបានដឹងហើយអាចឆ្លៀតចូលរួមបាននៅក្នុងខែកក្កដានឹងហើយបងប្អូនណាដែលចង់ណាត់ជួបថាចង់រៀនកិច្ចព្រមព្រៀងអីអាចផ្ញើសារណាត់មកបានជុំមានប្រព័ន្ធនឹងហើយណាបងប្អូនជុំក្រាប់ហ្វាយបង្គំលាសូមជម្រាបលា